Cambodia has pinned high hopes for its tourism recovery after Chinese tourists gradually returned to the Southeast Asian nation. A plane carrying some 125 Chinese tourists arrived at the Phnom Penh International Airport from Beijing on Tuesday, receiving a warm welcome from Cambodian officials. ចិនគឺជាទីផ្សារមួយធំលើពិភពលោកទេសចរចិនដើរចេញក្រៅ155លាននាក់លើពិភពលោកបាទលើពិភពលោកឆ្នាំនេះគឺយើងនឹងប្រឹងប្រែងឲ្យបានទេសចរចិនប្រហែលជា80,000 ទៅ 1 លាននាក់ក្នុងឆ្នាំនេះឥឡូវក្នុងខែវិច្ឆិកានេះយើងទើបតែបានទេសចរចិន25,000 នាក់ទេ According to a report from Cambodia's tourism ministry, China was the largest source of foreign tourists to Cambodia in the pre-pandemic era. The kingdom received 2.36 million Chinese tourists in 2019, accounting for 35.7% of total tourist arrivals to the country and generating about $1.8 billion in revenue. ចាជំវិញការវិលត្រឡប់នៃភ្ញៀវទេសចរចិនចូលមកធ្វើទេសចរនៅកម្ពុជាហ្នឹងគឺជាពេលវេលាមួយដែលយើងមើលឃើញថាយើងអាចស្ដារឡើងវិញឆាប់ព្រោះថាឃើញលំហូរភ្ញៀវហ្នឹងគឺគាត់មកហ្នឹងគឺគាត់សប្បាយចិត្តមែនតើទីផ្សារចិនគឺជាទីផ្សារមួយដ៏ធំសម្រាប់ពិភពលោកតែម្ដងមិនថាតែកម្ពុជាទេប្រទេសណាក៏គេចង់បានដែរទីផ្សារចិនចាឲ្យគាត់ចេញដើរជាក្រុមធំចាឲ្យចូលចិត្តទិញអីវ៉ាន់សម្រាប់កម្ពុជាវិញយើងធ្លាប់តែទទួលពួកគាត់គឺឈរនៅក្នុងលំដាប់លេខ1កាលពីមុនបរិបត្តិកូវីដយើងស្វាគមន៍ទៅដល់ភ្ញៀវគ្រប់ជនជាតិតែម្ដងចាជាពិសេសគឺភ្ញៀវចិនដែលជាទីផ្សារមួយដែលធំដែលអាចជួយទៅដល់សេដ្ឋកិច្ចមូលដ្ឋានក៏ដូចជាសេដ្ឋកិច្ចជាតិផងដែរចាសម្រាប់ចំណាប់អារម្មណ៍របស់ខ្ញុំគឺមានការសប្បាយចិត្តមិនថាតែជនជាតិចិនឬមួយក៏ជនជាតិបរទេសផ្សេងៗដែលគាត់មានកំណើនការឡើងទៅលើខាងវិស័យទេសចរគឺសប្បាយចិត្តមែនទែនដោយសារពួកគាត់មកវាជួយឲ្យសេដ្ឋកិច្ចរបស់យើងនឹងរីកចម្រើនទាក់ទងជាមួយជាពិសេសគឺផលិតផលក្នុងស្រុកយើងធ្លាប់មានវិបត្តិជាសកលរបស់កូវីដដោយឡែកឆ្នាំ2022ចាប់ក្បាលឆ្នាំនេះនៅពេលដែលភ្ញៀវទេសចរកើនឡើងការលក់របស់យើងកើនខ្លាំងមានការសប្បាយចិត្តនៅពេលដែលប្រទេសយើងកើនឡើងតាក់ទងជាមួយនឹងភ្ញៀវទេសចរជាពិសេសចិនតែគាត់មកស្រុកខ្មែរយើងគាត់វិនិយោគច្រើនគ្រប់សង្ឃវិស័យទាំងអស់ទាំងអចលនទ្រព្យទាំងអីយើងឃើញអស់ហើយចិនមកពេលណាពេលដែលចិនមកគឺមានការអភិវឌ្ឍលឿនមែនតើ